ពីម្សិលមិញខ្ញុំមិនចេញវីដេអូថានឹក team ចាស់អញ្ចឹងណានេះយើងដល់ពេលខ្ញុំចេញវីដេអូប្រាប់ថានឹក team ចាស់លេងកូន team ខ្ញុំដែលចាស់ចាស់ខ្ញុំប្រមូលដល់គ្នាយើងគាត់ chat មកសុំបងអ៊ីបុកបងឯងបង្កើត team វិញមកបងខ្ញុំចូលដែរបង្កើត team វិញមិនបើ account ហ្នឹងក៏មិនមែនជា account ផ្ទាល់ខ្លួនដែរហ្នឹង account fan ឲ្យលេងហ្នឹងហើយណាមួយទឹកដៃមើលតែទឹកដៃទៅមើលទឹកដៃដល់កទឹកដៃឥឡូវគ្នាបាយឆ្ងល់ថាជួយបងអ៊ីបុកឥឡូវមិនទឹកដៃអនមែនមិនឆ្ងល់ទេដោយសារតែបងអ៊ីបុកអត់ដែលលេង Free Fire ទេនេះយើងលេងតែពេលធ្វើវីដេអូទេថារាល់ថ្ងៃវិញអត់ដែលលេង short មកនេះយើងលេងតែ mobile ទេអញ្ចឹងទៅបានទឹកដៃវាដូចអាចអញ្ចឹងណានេះយើងបានតែបកាច់បកាច់មិនដឹងមុខទេបើថាបាញ់ត្រូវមនុស្សគឺថាបាញ់អត់ត្រូវមនុស្សទេបានតែបកាច់បកាច់មិនដឹងមុខទេអ្នកគ្នាមើលទៅអ្នកគ្នាមិនដឹងប្រេស៊ីលមកពីណាទេ អ្នកគ្នាមើលទៅផ្កាច់ផ្កាច់តាមសំបីតែគ្នានោះក៏គ្មានតកដាក់ជួយដែរគ្នាយើងហ្នឹងហើយអ្នកគ្នាបើសិនគ្នាយើងចង់ចូល team ខ្ញុំអ្នកគ្នាចាំប្រហែលមួយរយៈទៀតទៅគ្នាយើងដោយសារខ្ញុំពង comeback ដៃហ្គេមវិញអ្នកគ្នាដោយសារតែឥឡូវហ្នឹងលេងដៃហ្គេមអត់ត្រូវដែរតែយ៉ាងទៅបបាបើការ team ទៅក៏ team លេងអត់កើតដែរច្រឡំ team លេងអត់កើតខ្ញុំលេងអត់កើតបើថាកូន team លេងកើតអត់អីទេថាកូន team លេងអត់កើតទេចប់បើ team អាចគោបាត់ជាមួយខ្ញុំហាត់សមទឹកដៃមួយរយៈទៀតសិនគ្នាយើងហើយអ្នកគ្នាក៏ដោយកុំភ្លេចហាត់សមទឹកដៃហើយទៅទៅពេលចូល team ខ្ញុំទៅខ្ញុំទៅបាញ់ជាមួយ Spider ទៅមកនេះនិយាយលេងសើចនាំទៅបាញ់មួយបង GD បានត្រូវ បង GD លេអត់ស្អីការទេតបាញ់មួយបង GD បាញ់ឈ្នះថាបាញ់មួយបង Spider ស្ពៃរបស់គាត់ហើយហ្នឹងហើយវីដេអូក៏មិនមានអីច្រើនណាស់យើងវីដេអូមានតែប៉ុណ្្នឹងទេអ្នកគ្នាកុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំរាល់ថ្ងៃនេះយើងខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូចឹងណានេះយើងដោយសារតែមកយើងហ្នឹងខ្ញុំអត់សូវបានធ្វើវីដេអូហ្មងទេដោយសារ view វាអត់សូវមានអញ្ចឹងណាអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេងាប់បោះគេបាត់ហើយ bye bye អ្នកគ្នា។